إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا وسيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له أشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله أما بعد السلام عليكم ورحمة الله وبركاته هتان تان مسلمين تان مسلمات تربيكم لو هرمان تي ملام ني تغي ولم تام كاو هبان تغي هم ميرين تغي جيوة بروات نبي محمد صلى الله عليه وسلم أتاو سيرة نبي محمد صلى الله عليه وسلم تي تلام كتاب روضة الأنوار في سيرة النبي المختار ยินดีมีเรียนแก่ตะลาวแก่เฮามึกปลอมอาตมาลุงปลอมมังกูจิตาลจิตใจกาวพมมุชริกีนเตนติมตีมังนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมมังตันเตตันเตมังสัญญาสัญญามังอายัตอายัตกองជាមុជីซัตกองបញ្ជាក់មងពួកជើងជានបីមុฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมតាន់ទីម្លំនេះអ៊ីនសាអល់ឡោះតើអាចមើលមានថាអស្ចារ្យយូនានអ៊ីលអ៊ីស្រាវ៉ាល់មីរ៉ាជយានតើអាចថាឡៃអកេអ៊ីលអ៊ីស្រាតានមីរ៉ាជនានតានអ៊ីលអ៊ីស្រាមីរ៉ាជនានហូវព្រឹត្តិការគេមនុស្សយានានអ៊ីលអ៊ីស្រាតានមីរ៉ាជយូគឺជាព្រឹត្តិការអស្ចារ្យកងសភាពផាត់ចម្លែកមងពួកមួយជាសត្វនបីមហមសឡឡោអាមងមួយជាសត្វអល់ឡោះសុបហានូតាអាឡាកងពួកឯប៉នបីមហមសឡឡោអាឡៃហ៊ីវ៉ាសាឡាំយានតៃអ៊ីឡៃហតៃមងផងវ៉ាស៊ីរីគីនដោមងតន្តើតន្តើមងមួយជាសត្វមួយជាសត្វកងបញ្ជាក់ឡៃនបីមហមសឡឡោអាឡៃវ៉ាសាឡាំជានបីគង់អល់ឡោះសុបហានូវតាអាឡាចាត់តាំងអតបជូនម៉ៃដើម្បីតាវ៉ាមនុស្សបែយានអល់ឡោះសុបហានូវតាអាឡាក៏ប្រៃផងមុស្រីគីនផងកងប្រឆាំងនឹងបោះមនុស្សមនុស្សមងមួយជាសាអតោតន្តអតោសញ្ញាយកាមេរៀនទេតឡាវគឺតឡាស់អេប្លែនយានិនម្លំនេះគឺជាសញ្ញាហាសាកងចម្លែកជាណន្តកេកងបញ្ជាក់មកពួកជាងជានបីមហមសឡឡោអាឡៃវ៉ាសឡាំកងអល់ឡោះសុបហានូតាឡាចាត់តាំងមេបេយានិនមកមកសូតគេអលអ៊ីស្រាមកសូតអ៊ីស្រាណានគឺញូជាពួកមូសាហ្វៀតអតាវដំណើរទីពេលម្លំញាក់មូសាហ្វៀររបស់នបីមហមម៉ាសឡឡោះអាឡៃវ៉ាសឡាំទីពេលម្លំហងដំណើរហងសេះសេះហើយឆែវឥឡូវសេះហើយឆែវក្នុងភាសាអារ៉ាប់គេយល់ឡៃហ៊ូរ៉ាកុនឥឡូវញាក់ដំណើរហងជីប្រីលអាឡៃហ៊ីសឡាំទីពេលនបីមហមម៉ាសឡឡោះអាឡៃវ៉ាសឡាំញាក់ដំណើរមឹងមក្កាមឹងមស្ជីឌុលហារ៉ាមnow by til maqdis គឺតូប៉ាឡេស្ទីន
Masjid Al-Aqsa កងទ្វែងទំពីកៅម៉ាក់លូមយ៉ាតែសង្គ្រាមអន្តរាប៉ាឡេស្ទីនហងអ៊ីស្រាអែលកងទំពីឆ្នាំម៉ានណែអ៊ីស្រាអែលផងយកខនហូម៉ាស្ជីដអ៊ក្សាយានម៉ានណែអ៊ីស្រាគឺម៉ានណែយល័យពួកមូសាហ្វីររបស់នប៊ីមូហាំម៉ាត់សឡឡាហូអាឡៃហិវសឡាំទីពេលម្លាំមឹងមកកះអលមុករមះមឹងម៉ាស្ជីដអ៊លហារ៉ាមមឹងកាបាណែវទីបៃតិលមកតិសគឺម៉ាស្ជីដអ៊ក្សាទីប៉ាឡេស្ទីនពីមកសូតអលអ៊ីស្រាតែមកសូតអលមីរ៉ាជនគឺជាគូដេកនៅពីមូហាំម៉ាត់សឡឡាហូអាឡៃហិវ៉ាសឡាំណែវទីមងោហងជីប្រីលអាឡៃហិសឡាំហងនៅពីមូហាំម៉ាត់សឡឡាហូអាឡៃហិវ៉ាសឡាំដេកនៅមងោហងជីប្រីលអាឡៃហិសឡាំកងដេកហងគូកតលតែនរុកតយានតេអ៊ីឡៃមតាមនឹងអ៊ូឡមាខ្លះកាលៃតែរប៊ីមូហាំម៉ាត់សឡឡាហូអាឡៃហិវ៉ាសឡាំអ៊ីស្រាទេមីរ៉ាជណានកតណែវតារូហកតអតាបតិនកតណែវកាលៃតែអ៊ីស្រាទេមីរ៉ាជណានគឺជាពូដេលបៃកតអតាបេយានណារាជាញោគឺរប៊ីមូហាំម៉ាត់សឡឡាហូអាឡៃហិវ៉ាសឡាំណែវហងគូហងបតិនកតតែរូហកតអកានជាពូដេលបៃអោគឺរឿងពេកកយោមតាសូរ៉ាទីតាមអល់កូរ៉ានយ៉ាងពេងនូសូរ៉ាអ៊លអ៊ីស្រាតានអវលពីមងអាយ៉ាត់ណានអល់ឡោះស៊ុបហានហូវតាអាឡាហូវហ្វីរម៉ានឡាយស៊ុបហានអល់ឡាឌីអស្រាប៊ីអ៊ប៊ឌីហ៊ីឡៃឡាមីនអល់ម៉ាស្ជីដអល់ហារ៉ាមីអ៊ីឡាអល់ម៉ាស្ជីដអល់អក្សាឡាឌីបារកណាហូវឡាلنريه من آياتنا إنه هو السميع البصير يعني آياتنا كي تبعي قم الله سبحانه وتعالى بجع بجبعي تنغى بو إسراء بو مسافر من نبي محمد صلى الله عليه وسلم دي بي ملام من مكة من مسجد الحرام أتو من كعبة نو بيت المقدس كي مسجد الأقصى صادي بلاي فلسطين قال الله سبحانه وتعالى كان لا سبحان الذي اسرى بعبده ليلا من لا حجس ان ده الله سبحانه وتعالى نن غان كون اسرى غان كون بكبا نبي محمد صلى الله عليه وسلم من لا هولن يوم ده كي نبي محمد صلى الله عليه وسلم تيم لام ليلا تي حسام لام من المسجد الحرام من مسجد الحرام من كعبة من مكة مكرمة now إلى المسجد الأقصى سبناو نبع مسجد أقصى بيت المقدس لكاي فلسطين الذي باركنا حوله ك جام قم باركنا حوله من لك كاو بغي بركة تيبل من لك تيبل طمكة انتو كي لنوريه من آياتنا انتو بطنان بغي نيوبو من آيات كاو
បត្រាងព្រះយើងបោះលេខអល់ឡោះស៊ុបហានហូវតាអាលីកោសាអល់ឡោះស៊ុបហានហូវតាអាលានិមតាមគីសាអិនណូវាសមីអ៊ុលបាស៊ីតស្បែកបែកយូនានគឺស្ផាត់ផាត់ម៉ាត់តានស្ផាត់ផាត់បោះគឺអល់ឡោះស៊ុបហានហូវតាអាលាចំណែកអាអលមីរ៉ាជវអលមីរ៉ាជមតាកោលៃមតាកោលអ៊ុលអ៊ុលម៉ាលៃមីរ៉ាជនឹងគឺហូស្ផាត់ទីតាមសូរ៉ាអានណាជមសហានិជមមឹងអាយត្តិតជុះសហិង្កើបេតលអាយត្តិអាយត្តិហាប់លោះតប៉ាន់គឺមានន័យថាអល់ឡោះស៊ុបហានវតាអាឡាហូខានមឹងពូមីរ៉ាជណៅទីងោលងីមឹងម៉ាស្ជីដមឹងម៉ាស្ជីដអកសាតានបៃតុលមកទីសគឺទីតឡាំសូរ៉ាអានណាជមមឹងអាយត្តិតជុះណាតានអាយត្តិហាប់លោះតប៉ាន់តែតកោលេទីតឡាំអាយ៉ាត់កងអល់ឡោះស៊ុបហានតាឡាខានទីតឡាំសរ៉ាហ៍ណាចាំអាយ៉ាត់ទីអតិជុះណាតាលអាយ៉ាត់ទីអល់ឡោះប៉ាន់នឹងគឺហូកិនអាយ៉ាត់មីរ៉ាជហូតែយ៉ាងណងៃមតាខិលាហ៍ឧលម៉ាមតាខិលាហ៍ឧលម៉ាឡៃតាថុនឡៃកងនប៊ី មហម្មត ស្លឡាហ៍ អាឡៃហ៍ វ៉ាសឡាម ងាអ៊ីស្រាត អល់ មីរ៉ាយានានមតាកោលៃឌូជាថនដែលនប៊ី មហម្មត ស្លឡាហ៍ អាឡៃហ៍ វ៉ាសឡាមជើងជានប៊ីមែនលះថនកងអល់ឡោះស៊ុបហានវតាអាឡៃចាត់តាំងនប៊ី មហម្មត ស្លឡាហ៍ អាឡៃហ៍ វ៉ាសឡាមជានប៊ីតែមតាកោលៃញូថនទីល្មើហេតុតែមកនប៊ី មហម្មត ស្លឡាហ៍ អាឡៃហ៍វ៉ាសឡាមជានប៊ីតែមតាកោលេកៃទីតបលតជុះមឹងប្លានរច្ចបថនទីហាប់ឡោមឹងពូជាងជានប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំតែមតាកោលេកៃទីហាប់ឡោតជុះមឹងប្លានរម៉ាដនថនទីហាប់ឡោតមឹងពូជាងជានប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំតែមតាកោលេកទីប្លានមហ្រមតែមតាកោលេកទីប្លែនរ៉ូបេអ៊ុលអវលគេទីហាត់ប្លុកជុកថនហាប់ប្លុកឡាវមងពូជាងជានប៊ីមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសឡាំយានិនអពីនេះលន្លកោបាក់បងកចោអាសិតឡេមតែមនុស្សមងអកែអកែអ៊ីស្លាមទៅផងកត់កៅញាក់មឡុតមងអ៊ីស្រាតេមីរ៉ាចយានិនយ៉ាស់ឡេទៅតំឡប់ណៃអ៊ីវលពីកងកោលអ៊ុលម៉ាលេពេលៃអតតារិខកងបញ្ជាឡៃថនឡៃតោប្លែនឡៃគុណនប៊ីមហម្មត ស្លឡឡោះអាឡៃហ៊ីវ៉ាសឡាមអ៊ីស្រាតេមីរ៉ាចនឹងគឺមតខិលាអ៊ុលម៉ាហូចអៃអោតតពីគងនេះគឺជាងពេកតតពីអាកបន្តាហូចបៃឡៃថនឡៃអតោប្លែនឡៃអតោវៃឡៃអូនប៊ីមហម្មត ស្លឡឡោះអាឡៃហ៊ីវ៉ាសឡាមងាអ៊ីស្រាតេអ៊ីស្រាតេមីរ៉ាចយានានសួរឡៃគេកុំកៃងាក់មឡុតអ៊ីស្រាតេមីរ៉ាចនេះតើក៏នៅដលីលអតោប៉តាំងគេអសាគុំច្បៃបញ្ជាក់មិនពេលវេលាអតោថនអតោតារិះអតោវៃអតោប្លែនកុំគាត់ហ៊ានងាក់មឡុតអ៊ីស្រាតេមីរ៉ាចតែនហាសេតកេមឡុតអ៊ីស្រាតេមីរ៉ាចគឺ
នៅពីមហាសាឡឡោះអាឡៃហ៊ីសាឡាមគប់ឯងគាត់គឺហុងាអសោះនៅពីដែលងាក់អំឡុតអ៊ីសាតែមីរ៉ាចផងយានិនយ៉ះឡេតឡេគឺនេះជាគឹងអ៊ីបាដាត់ព្រោះណៅនៅពីមហាសាឡឡោះអាឡៃហ៊ីសាឡាមហុងាអូសហាបាសហាបានពីមហាសាឡឡោះអាឡៃហ៊ីសាឡាមទីហុងាអូយានិនសួរឡាហាពីនឡៃទីងាក់យោណៅតើគឹងនេះយូជាជាបាមិនណៃយោឡេតែបបាបផៅហកេអសាទីតឡាំអកមាត្រៃកងទីមតាអូនប៊ីមហមម៉ាសឡឡោះអាឡៃហ៊ីសឡាមដៅកងទីមតាអូនប៊ីមហមម៉ាសឡឡោះអាឡៃហ៊ីសឡាមងាក់គូបអេងកតយ៉ាងណាន់ងាយសហាបាសហាបានប៊ីមហមម៉ាសឡឡោះអាឡៃហ៊ីសឡាមយ៉ាងណាន់អ្កាកាងកងកៃងាក់ម្លាត់អ៊ីសាតេមីរ៉ាចណាន់ព្រួយតឡប់ណតោះអ៊ីបដាលីលតែនផតាំងវើតែនហ្វិកិតស្នងខែបានកែតាងាក់ណាន់ញ៉ាក់អតាអោអាពីណៃតែថាលងាក់ណាន់ហុបប្រយោជន៍អោគិនទុយសំណែនប៊ីមហម៉ាសឡឡោះអាឡៃហ៊ីសឡាមអោមណៃញូឡៃញូចោតទីពូបផៅទីតឡាំអកម៉ាអល់ឡោះស៊ុបហានហូវតាអាឡាតែនបេមុសនណេប៊ីមហម៉ាសឡឡោះអាឡៃហ៊ីសឡាមចំណែអែយេមកសាអតោគឺអ៊ីស្រាតែមីរ៉ៃនេះវើគឺតែរីវ៉ាយ៉ាត់រីវ៉ាយ៉ាត់កងយ៉ាងឡាយស្បេបេជីប្រីលអាឡៃហ៊ីសឡាមអមតោះណាប៊ីមហម៉ាសឡឡោះអាឡៃហ៊ីវ៉ាសឡាមយិនតែរីវ៉ាយ៉ាត់កងលោនឹងកាលឡាយជីប្រីលអាឡៃហ៊ីសឡាមមតោះណាប៊ីមហម៉ាសឡឡោះអាឡៃហ៊ីសឡាមទីពេលឡានណាប៊ីមហម៉ាសឡឡោះអាឡៃហ៊ីសឡាមនេះលំមស្ជីតតែក្លៅគេយិនណមតែមឡៃកានមេសូឡៃមណឡៃមឡៃកាន់នឹងមេហុងក្រុមជីប្រេននឹងក្លៅវែងប្រណោសូឡៃយ៉ាងណៃនៅពីមហម៉ាសឡឡោះអាឡៃហ៊ីវ៉ាសឡាមយានិនទីបេននគីជីប្រេលមេតោះនៅពីមហម៉ាសឡឡោះអាឡៃហ៊ីវ៉ាសឡាមហុងបាជិមតបណតាំងណាត្រៃគឺងិនបណតាំងបុរ៉ាបុរ៉ាណឹងគឺយោមយ៉ែប្រខណៃយ៉ាឡៃញូជិមសាតតពីហូឆែលញោមជិមសែងតតពីហូឆែលយានិនទីពេលណនប៊ីមហម៉ាសឡឡោះអាឡៃហ៊ីសឡាមដោទីមស្ជីតមស្ជីតុលហារ៉ាមដោទីមក្កាមក្កាជីប្រីលកោហូមឺនប៊ីមហម៉ាសឡឡោះអាឡៃហ៊ីសឡាមតែនឌីងក់សែងណសែងកងាក់ដំណើរមេតាលបៃតិលមកទីសអតែងកងាក់ដំណើរមេតាលមស្ជីតអក្សាមកាណាប៊ីមហម៉ាសឡឡោះអាឡៃហ៊ីសឡាមកោកាក់សេះទីលពីកុំណាប៊ីណាប៊ីកាក់ណាន់ហតៃម៉ៃណាប៊ីមហម៉ាសឡឡោះអាឡៃហ៊ីសឡាមកោតោទីតឡាំមស្ជីតមកាណាប៊ីមហម៉ាសឡឡោះអាឡៃហ៊ីសឡាមកោសំបះយ៉ាងតរកាត់តែនយ៉ាងណងៃមតារីវ៉ាយ៉ាឡេណាប៊ីមហម៉ាសឡឡោះអាឡៃហ៊ីសឡាមហោងាអ៊ីម៉ាមមណារិស្មៀងងាអ៊ីម៉ាមណាប៊ីណាប៊ីយានិនទីពេលនឹងកឆ្ងល់ណាណាប៊ីមហម៉ាសឡឡោះអាឡៃហ៊ីសឡាមងាអ៊ីម៉ាមណាប៊ីបែណាប៊ីតឡាម៉ៃគឺតែធញ្ញាបនេះគឺជាពួកអល់ឡោះស៊ុបហានហូវតាឡាអល់ឡោះស៊ុបហានហូវតាឡាងាយបាយវ៉ាឡោះអាឡាមអល់ឡោះស៊ុបហានតាឡាស្ផាត់ផាត់កោសាតែនតតលបេកោសាតែនហតៃម៉ៃជីប្រីលអាឡៃហ៊ីសឡាមកោហូមឹកមណាឡេកោហូមឹកខ្ទងអែហូមឹកខ្ទងអែ
កុំទីកតឡាំកថងអែហ្នឹងគឺមតឡាំតែនអកថងអែកែហ្នឹងគឺមតាអេសាំបោយានន្តពេលជីប្រេលអាឡៃសាឡាមបើម៉ៃក៏ព្រៃនប៊ីមហម្មសាឡឡាហ៍អាឡៃវ៉ាសាឡាមផ្លេះវ៉ោះមកកែនប៊ីមហម្មសាឡឡាហ៍អាឡៃវ៉ាសាឡាមក៏ក៏ហូបផ្លេះវ៉ោះមួយអេសាំបោប្លោះណៅជីប្រេលអាឡៃសាឡាមក៏និយាយឡើយហឺងាក់ទៅហ្វិតរ៉ាហ៊ូម៉ាណាឡៃជាធម្មជាតិហៅហើយកើអេសាំបោហើយថោតកើឡាក់អោយានន្តម៉ាណាញ៉ឡៃគឺហៅហូបកតាមកមកទឹកចែកតាចលានអ៊ុំម៉ាហើយនៅចលានកំចៅតែនជីប្រេលខានឡៃយ៉ះឡៃហៅយ៉ះឡៃហៅមើឡាក់វើយ៉ះឡៃមើឡាក់វើគឺហៅងាក់ពេលអ៊ុំម៉ាហើយនេះបើក្លែតែនតៃម៉ៃគឺនប៊ីមហាជីប្រេលអាឡៃសាឡាមក៏ហូបនប៊ីមហាម៉ាសាឡឡោះអាឡៃវ៉ាសាឡាមឌីណៅទីងោលងីជន់ទីសាមកាជីប្រេលអាឡៃសាឡាមក៏ដោដោម៉ាណាលេកលវកលជន់លងីនឹងគឺមតាម្លាយឯកាសកងឆ្កែកងយ៉ាមញោយានតឡៅមងឆ្លងកាត់លងីឡៃសាគឺជីប្រេលអាឡៃសាឡាមយ៉ាដោអ៊ីសិនមងអតាបយានទីពេលនោះជីប្រេលអាឡៃសាឡាមក៏ដោអ៊ីសិនមងហ្គាមកងយ៉ាមបាំងលងីនឹងបានណៅយ៉ាងក៏ប៉ះព្រៃមនលំលៃកាក៏ប៉ះព្រៃមកកែទីពេលនោះក៏បោះនបីអាដាមអាឡៃហ៊ីសាឡាមបោះនបីអាដាមអាឡៃសាឡាមមកកែនបីមហម្មសាឡាឡោះអាឡៃហ៊ីសាឡាមក៏បោះសាឡាមមកកែអាដាមអាឡៃហ៊ីសាឡាមក៏ចូលសាឡាមនៅទីងក់នបីមហម្មសាឡាឡោះអាឡៃហ៊ីសាឡាមទាំងស្វាគមន៍នបីមហម្មសាឡាឡោះអាឡៃហ៊ីសាឡាមទាំងអាដាមអាឡៃសាឡាមក៏ទទួលគឺមកពួកជាងជានប៊ីមហម្មសាឡាឡោះអាឡៃហ៊ីសាឡាមទាំងទីពេលនប៊ីមហម្មសាឡាឡោះអាឡៃហ៊ីសាឡាមក៏ញេអៀបណៅកានូទាំងងាន់កាត់ប្លោះណៅបោះកានូទាំងងាន់នប៊ីមហម្មសាឡាឡោះអាឡៃហ៊ីសាឡាមនឹងក៏បោះរស់រស់ក៏បោះរស់រស់ក្នុងជូយានណអាម៉ាណាឡៃក៏បោះរស់រស់រស់យ៉ាងកំតៃណប្លោះនឹងតោហក្រមតោលពីនឹងមកកែនប៊ីមហម្មសាឡឡោះអាឡៃសាឡាមក៏អញ្ញឹមក៏ក្លាវចែកយានណសួរតែសបកគេនប៊ីមហម្មសាឡឡោះអាឡៃសាឡាមក្លាវចែកក៏យករស់ទៅពីនឹងគឺសត្វតៃជារស់អះលីសុរកាយានណនប៊ីមហម្មសាឡឡោះអាឡៃសាឡាមអបអាសាដោអះលូសុរកាឬក៏អះលូអរវ៉ាទៅពីនឹងតែនយ៉ាងណងៃនប៊ីមហម្មសាឡឡោះអាឡៃវ៉ាសាឡាមក៏យ៉ាអ៊ីវណៅកាអ៊ីវទាំងកាន់កត់ក៏បោះរស់រស់សិតតែជារស់អះលនុរកាមកកែទីពេលដែលនប៊ីមហម្មសាឡឡោះអាឡៃវ៉ាសាឡាមបោះយ៉ាងណបោះនប៊ីមហម្មសាឡឡោះអាឡៃវ៉ាសាឡាមក៏ហៅហៀសូឡាហៀគេហៀរ៉ាហ្មានអានលណាំណប៉ារស់រស់ទៅពីនឹងពីយោនប៊ីមហម្មសាឡឡោះអាឡៃវ៉ាសាឡាមយោកាមើតែនរស់រស់តាំងពីនឹងគឺយោកាអនុអនុនៅពីមហម្មសាឡឡោះអាឡៃវ៉ាសាឡាមយានមើធម្មតារបស់នឹងឯណារបស់នឹងយ៉ាងអាសាបគឺម្ពុតៃហេយាននៅពីមហម្មសាឡឡោះអាឡៃវ៉ាសាឡាមហេហងអនិតណបៈរស់រស់តាំងពីនឹងគឺរស់អះលុនរកាហើយតែមាននៅពីមហម្មសាឡឡោះអាឡៃវ៉ាសាឡាមក៏ដេកណៅងត់ងីជន់ទីតក៏
ជាព្រះអាលេសណាមក៏ដូចអ៊ីសិនមងយ៉ាងពងយ៉ាងលគីណាន់ផ្លោះណៅយ៉ាងប៉ះប្រៃប៉ះបាំងគីណាន់ប៉ផ្លោះណៅប៉ោះនប៊ីយ៉ាហ្យាប៊ីនហ្សាការីយ៉ាតេនប៊ីអ៊ីសាប៊ីនអ៊ីប្នូមារយ៉ាមអាលេហ៊ីមុសសាឡាមមកានប៊ីមូហាម៉ាត់សាឡឡោះអាលេហ៊ីវ៉ាសាឡាមក៏សាឡាមណប៉ះតយ៉ាងណាន់មកានតយ៉ាងណាន់ក៏ជាវ៉ាប់សាឡាមប៉ះនប៊ីមូហាម៉ាត់សាឡឡោះអាលេហ៊ីវ៉ាសាឡាមតេនស្វាគមន៍នប៊ីមូហាម៉ាត់សាឡឡោះអាលេហ៊ីវ៉ាសាឡាមតេនទទួលគឿនមកពូជាជានប៊ីរបស់នប៊ីមូហាម៉ាត់សាឡឡោះអាលេហ៊ីវ៉ាសាឡាមអតៃម៉ៃជីប្រីលអាឡេហ៊ីសាឡាមក៏ប៉ះនប៊ីមូហាម៉ាត់សាឡឡោះអាលេហ៊ីវ៉ាសាឡាមឌីណៅងត់ងីចន់ទីក្លាវពេកលោកណៅនប៊ីមូហាម៉ាត់សាឡឡោះអាលេហ៊ីវ៉ាសាឡាមក៏ប៉ះនប៊ីយូសុហអាឡេហ៊ីសាឡាមនប៊ីក៏ហូបនប៊ីយូសុហអាឡេហ៊ីសាឡាមនប៊ីក៏ហូបសាឡាមទីងក៏នប៊ីយូសុតែនប៊ីយូសុក៏ហូបជាប់សាឡាមតែហៅទទួលគឿនមកគូជាជានប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីវ៉ាសាឡាមតែនតៃម៉ៃជីប្រីលអាឡេហ៊ីសាឡាមក៏ហូបប៉ែនប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីសាឡាមឌីនឹងងីចន់ទី8មកកាក៏ហូបបោះនប៊ីអ៊ីដ្រីសអាឡេហ៊ីសាឡាមតែនប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីសាឡាមក៏ហូបសាឡាមនឹងទីងនប៊ីអ៊ីដ្រីសតែនប៊ីអ៊ីដ្រីសក៏ហូបជាវ៉ាប់សាឡាមប៉ែនប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីសាឡាមតែនស្វាគមន៍តែនទទួលគឿនមកពូជាជានប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីសាឡាមណាន់ហើយតែម៉ៃជីប្រីអាឡេហ៊ីសាឡាមក៏ប៉ែនប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីសាឡាមទីងោលងីជន់ទីលបឺមកកែនប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីសាឡាមក៏បោះហារូនប៊ីនអ៊ីមរ៉ានអាឡេហ៊ីសាឡាមមកកែនប៊ីក៏ហូសាឡាមទីងោកាត់តែនកាត់ក៏ហូជាវ៉ាប់សាឡាមទីងោនប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីសាឡាមតែនក៏ហៅស្វាគមន៍តែនទទួលមើលពូជាជានប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីសាឡាមហតែមកេនប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីសាឡាមក៏ឌីណៅងល់ងីចន់ទី5ព្រោះណៅហូតាមនប៊ីមូសាប៊ីនអ៊ីមរ៉ានអាឡេហ៊ីសាឡាមមកានប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីសាឡាមក៏សាឡាមទីងក់នប៊ីមូសាតែនប៊ីមូសាក៏ជាវ៉ាប់សាឡាមទីងក់នប៊ីមូហាម៉ាត់សាឡឡោះអាឡេហ៊ីសាឡាមតែនហៅស្វាគមន៍តែនហូទទួលគឿនពួកជាងជានប៊ីរបស់នប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមមកែទីពេលដែលនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមដល់ទូនប៊ីអេសានប៊ីមូសាប្លោះណៅនប៊ីមូសាក៏ហូបហៀននប៊ីមូសាហូបហៀនយ៉ាងណាន់មកែមតែកងសួរលេចអូខេហឺហៀនអំដែននប៊ីមូសាក៏ហូបជាវ៉ាប់ឡៃកៅហេសបបឡៃមតេនិនេហកៀងគងអល់ឡោះស៊ុបហានវតាឡាចាត់តាំងជានប៊ីហតៃកៅក៏ប៉ុន្តែអ៊ុមម៉ាស់ញោមគឺអ៊ុមម៉ានប៊ីមូហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាមណានថោតមឡឡៃតមៅនរកាអកានអាអកានតមៅសុរកាលូជាអ៊ុមម៉ាស់កៅយារិនណប៊ីមូសាឡៃកៅហេសបបកៅហេហ្នឹងក៏យកមតេនិនេហកៀងក៏ថានិយាយសំដីទីងនប៊ីមូហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាមគង់អល់ឡោះស៊ុបហានវតាឡាចាត់តាំងជាងជានប៊ីហតៃកៅមិនតតពីអ៊ុមម៉ាស់យូនិនគឺអកានតមៅសុរកាលូជាងអ៊ុមម៉ាស់កៅតែណតៃមកគឺនប៊ីមូហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាមក៏ដេកណៅងល់ងីមណាឡាជីប្រីលអាឡៃសាឡាមអូបែរប៊ីមូហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាមឌីណៅទីងកលងីចន់ទីជុះ
ទីពេលណនប៊ីកោហូតាមនប៊ីអ៊ីប្រាហ៊ីមអាឡៃហ៊ីសាឡាមតេនប៊ីកោហូសាឡាមទីងក់នប៊ីអ៊ីប្រាហ៊ីមមកកែនប៊ីអ៊ីប្រាហ៊ីមក៏ជួបសាឡាមទីងក់នប៊ីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមតេនហូស្វាគុំតេនយានងៃនប៊ីអ៊ីប្រាហ៊ីមកោហូតតួលគឿនមងពូជាងជានប៊ីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉ាសាឡាមយានទីពេលនប៊ីអ៊ីប្រាហ៊ីមគឺតតលែផ្អែកងំអមណលែតផ្អែកងំកាត់ណែវទីបៃទិលម៉ាមូរបៃទិលម៉ាមូរនឹងគឺជាលពិហសាកងអមណៃកាត់តំពីតោះទីលពិនឹងតែនបៃទិលម៉ាមូរគឺជាសាហសាកងមលែអ៊ីកាត់តមៅទីតឡាំសាងនឹងកលកលហៃទៅជុះលក្សាមលែអ៊ីកាត់កលងៃគឺមឡៃកាត់ត្មៅទីតឡាំបៃទុលម៉ាមូរណាទៅជួបលក្សាមណៃយល់ទៅជួបប្រុសលបាវមឡៃកាត់ប្រុសណៅហូបបោះមឡៃកាត់ឡៃតឡប់ឲ្យវើអស់សោះយិនកលងៃទៅជួបលបាវអើកលងៃទៅជួបប្រុសលបាវកលងៃជួបលក្សាកលងៃជួបលក្សាប្រុសណៅត្មៅណៅប្រុសបោះហូបបោះប្រាក់ឲ្យវើអស់សោះយិនលពីនេះដលីលបញ្ជាក់ដែលមឡៃកាត់នេះគឺចំនួនលោយកពីក៏យកកលងៃកលងៃម្លែកកាន់ថ្មៅទីតឡាំសាងម៉ាក់មូរអតបៃទុនម៉ាក់មូរនឹងគឺទៅជុះប្លោះបាវទៅជុះលក្សាតែនហតៃមកគេជីប្រេលក៏ហៅមឺបែនប៊ីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាមណៅម៉ានែលលងីទីជុះនឹងលងីកំផាត់គេយ៉ាងណែនជីប្រេលក៏ហៅបែនប៊ីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាមអន្តរគេអន្តរណៅតាមបោអន្តរណៅតាមអល់ឡោះស៊ុបហានាហូវ៉តាអាឡាណៅជេអល់ឡោះស៊ុបហានាហូវ៉តាអាឡាយិនានសូឡៃនប៊ីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមណៅជេណណតាមណបោអល់ឡោះស៊ុបហានាហូវ៉តាអាឡាតោតែនលិនលកៅបើបុកមចោអសិលឡៃទីតឡាំព្រឹត្តិការណ៍មិរ៉ាចនេះគឺជាដលីលហសាកុំបញ្ជាក់ខានទៅទំពីកៅឡាអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡានឹងគឺតបងល់ងីក៏យ៉ាងអល់ណាប៊ីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមក៏ដេកណាប់ងល់ក៏ដេកណតាមអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាអន្តោគេអន្តោដូហ្វរឌូសាឡាហ្វរឌូស៊ុបហ៊ីយ៉ាងយានសូឡៃតើនប៊ីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមណតាមនឹងបោះអល់ឡោះស៊ុបហានាហ៍វ៉តាអាឡាហ៊ុំតាគាត់អតាអូយានិនជាវបញ៉ឡៃគឺនប៊ីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមទីហោបោះអល់ឡោះស៊ុបហានាហ៍វ៉តាអាឡាហ៊ុំតារបស់គាត់អូគឺយ៉ាងតារីវ៉ាយ៉ាត់ហសាមងអប៊ូហ្សារិនគាត់ណសូឡៃសាអលទុននប៊ីសាឡឡាហ៍អាឡៃហ៊ីសាឡាមហលរ៉ៃតរ៉បកាអាប៊ូហ្សារអសូននណប៊ីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមឡៃទីពេលឡានណប៊ីអែនឌីណមងល់ងីមិរ៉ាចណណហូបោអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាហូបោប៉ោណប៊ីអែនតាអូយិនសូឡៃណប៊ីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមកណហូជោបលេមប៉ាកណហូជោបឡៃរ៉ៃទូនូរ៉ាន់កត់បោះចាស់យ៉ាងម៉ានឡៃហូបោហូបោឡៃអល់ឡោះស៊ុបហានាហ៊ូវ៉តាឡៃយប៉ៃអូតែតពីគាត់បោះចាស់យ៉ាង
យានទីពេលដែលនប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំឌីណៅសត្រតុលមុនតាហានានណៅលងីមងកយ៉ាងទី2ហ្នឹងគឺអល់ឡោះស៊ុបហានហូវតាអាឡាចហ្វារឌូសាឡាតទីងកអុមម៉ះនប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំយានទីពេលណានអល់ឡោះស៊ុបហានហូវតាអាឡាចហ្វារឌូសាឡាតទីងកអុមម៉ះនប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំណានលំមើប្លោកសាឡាតហាងៃហំឡាំទីតឡាំហាងៃតណាំឡាំយានទីពេលណានប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំក៏តឡាប់មកតេតោនប៊ីមូសាអាឡៃហ៊ីវ៉ាសាឡាំមកកាន់នប៊ីមូសាអាឡៃហ៊ីសាឡាំក៏ហូសួរនប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំឡេហាគីកងពហើចេកតបកិច្ចអាផ្ដៅទីងកហើហ្នឹងយានអ៊ីសាអាននប៊ីមូសាសួរនប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំតែនប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំក៏ចាប់ខានវេឡេចេកតបកិច្ចហោសំបានយ៉ាងលម្ឺប្លុកលម្ឺប្លុកហើកាយលម្ឺប្លុកបានទីហើកាយហំឡាំយាននប៊ីមូសាអាឡៃហ៊ីវ៉ាសាឡាំក៏ថាឡេអ៊ុមម៉ះនប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំក៏សែអូឡូឡូលម្ឺប្លុកសំបានយ៉ាងទីហើកាយហំឡាំលម្ឺប្លុកក៏ទូយានណយូឡូវិបីយានណនប៊ីមូសាក៏ឡេខាន់នប៉ានប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំលើឡេអ៊ុមម៉ះហើនេះក៏សែមែនតឡាត់ណតោះប៉ហើវើតែនដោញូព្រៃបថៃវើយានជីប្រីលក៏អ៊ីវហៅអ៊ីវណប៉ានប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំតែនជីប្រីលក៏ឯកភាពឡេយ៉ាយះត្រៃណដោអល់ឡោះស៊ុបហានវតាអាឡាព្រៃបថៃបយូលវើក៏យកលំឺប្រុសអតូននេះគឺញូលូឡោះយានណប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំណដោកងសាហិងកើបេម៉ាដាឡៃដោសាហិងកើបេអល់ឡោះស៊ុបហានវតាអាឡាយូលប្រៃតលំមើវកតូអល់ឡោះស៊ុបហានវតាអាឡាយូលប្រៃតលំមើវកតូតែនអខិតគឺនប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំខានឡៃកំឡោប៉កាឡោកំឡោប៉កាឡោកណាដោកងតែតពីកៅប៉តៃតែកៅកាប់គុលអណឡៃកតទុលមឹកយើងទពីនឹងយានណអល់ឡោះស៊ុបហានវតាឡាក៏ហៅបយូលសាឡាតអតោពុសំបាយ៉ាងមេប៉ាក់អ៊ុមម៉ាតេនឹងតតលើមទូពីពីតខៃពីពីយានណយ៉ាងឡៃអល់ឡោះស៊ុបហានវតាឡាចេហ្វារឌូសំបាយ៉ាងលំមើប្លោះបកទូទីហើយកែម្លាំគឺតែកោសាសូឡៃស្ពតផតយូលនេះតែកោសាអត់ទៅអូយានណមិនដឹងកោកោសាអូខេមិនកោកោសាអូខេហើយកែម្លាំលំមើបកទូយោកោសាអូខេហើយកែម្លាំលំមើបកទូតែតពីហោប៉ះឡាញូស្មោហងលំមើប្លោះបកទូហោប៉ះឡាស្មោលំមើប្លោះបកទូយានណស្ពតផតយូលនេះបញ្ជាក់បងសារៈសំខាន់មើពួកសម្បះយ៉ាងយ៉ាឡៃសម្បះយ៉ាងនេះហ្នឹងសំខាន់អូគឺនប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំមកឌីណៅទ
tin ngọt lưng ghi tên Allah subhanahu wa ta'ala chẹp phá phá tu mừng ngọt lưng ghi mẹo dì nên mà nay nhớ đây sầm bá yang ả tàu xoá lạ ni cư nhu sùng khen ổn tố tươi chìa gàng muslim chìa gàng con hộ iman chìa nằm bác Allah subhanahu wa ta'ala tổng bí con gầy hộ ai khá nhau hộ ổ dạ lệ tươi chìa gàng con bộ mên chạy gàng con chưa nằm bạc Allah subhanahu wa ta'ala nâng dạ nên hả tay mây Nabi Muhammad sallallahu alaihi wa sallam có hồ tà lọc mừng mừng làm nâng vực mà nâng như là Isra và Mi'raj tăng mừng làm nâng Nabi Muhammad sallallahu alaihi wa sallam tà lọc nâng vực mừng làm nâng nèo tì play Mekkah nèo tì Masjid al-Haram Mekkah tì bêl nèl khum sụp mẹ tàl bên là công sụp mà ta là cư Nabi Muhammad sallallahu alaihi wa sallam khen khom rồi bác quần khen ahlu Makkah hạ kê ông gọt hộ bộ tịt bê lê Jibril alaihi wa sallam bè gọt Isra Mi'raj đi nè lộ nghĩ nên mừng ayyat Allah subhanahu wa ta'ala dì nên hả tay mừng Nabi Muhammad sallallahu alaihi wa sallam khen xô lại khom gần iman chưa à tao tụt tuôn mức à tao hổ vậy nên thì bê là phong nhau mặt vậy nên lo cứ khen ta đau mừng Nabi Muhammad sallallahu alaihi wasallam khen ta lệ ni cứ chia phụ lao rồi bao Muhammad tên giờ nên gai không một bọc còn cứ khen ta ngạc phàm Nabi Muhammad sallallahu alaihi wasallam vậy nên thì anh ta làm phong nhau nâng cao lệ mà là lệ gương đấy nhà hộ ai can lai om nâng cao chung ngon nâng cao mũi tưng ngăn chèn ngọc cọ tung pi nâng cư bình chèn một cụ in cờ phải để xe à kệ con là vì Muhammad sallallahu alaihi wasallam mà dạy khen nè tên mà ta hạ krom có hộ chèn cao chèn cân là tòa Abu Bakr radiyallahu anhu tên khen Abu Bakr mừng đâm nâng con là vì Muhammad sallallahu alaihi wasallam khen nè vậy nên Abu Bakr có hôm dạy khen là bạn gàng con là tôi học Abu Bakr là lẽ cao đi chưa chương lên là kể dạy kết là gương đơn này cái chưa chương lên là kể dạy kết là đâm đắc này cao chưa chương lên là kể cao chưa lấy Nabi Muhammad sallallahu alaihi wa sallam nằm tên đâm đăng bằng cùng xúc tên bằng gầy vậy đó Abu Bakr again got the pain and con chia Nabi Muhammad sallallahu alaihi wasallam tờ lao về. Vậy nên dễ gần quay nghe con lẽ As-Siddiq cái do con kỳ chìm nuôi con chia Nabi Muhammad sallallahu alaihi wasallam tùng pin kế con Nabi Muhammad sallallahu alaihi wasallam khen nè. Vậy nên phong kẻ phiền có chết cao xa nó bao Nabi Muhammad sallallahu alaihi wa sallam ngã tay Nabi Muhammad sallallahu alaihi wa sallam rồi là ngã tay kế cái do Nabi Muhammad sallallahu alaihi wa sallam khen phong nhu lê Nabi Isra mừng Makkah nào Bayt al-Maqdis nào Palestine nào Masjid Aqsa vậy nên quên Nabi Muhammad sallallahu alaihi wa sallam khen lại Masjid Aqsa nằm như bao nhiêu mà kè Nabi Muhammad sallallahu alaihi wa sallam có hộ khen mừng gương nâng mừng hạ kết con bỏ nâng phục băng nập bác sĩ ạc xa nâng như bà mừng nương tèn tỏ lập bị lây mừng nương
មកកែទីពេលដែលផងញោមមិត្តនប៊ីម៉ូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមខានប្រងនោះគឺមតាហេអហ្គែនអាចឆ្លៃតបនប៊ីម៉ូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមអសាមតាហេអហ្គែនអាចបះដេសែតហងអាគិរបស់នប៊ីម៉ូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមនិយាយខានហ្នឹងអសាយានិនផងញោទុយនៅវើផងញោក៏ហុំនិយាយលេចំណែកឯពួកផងហៅខាននោះគឺយ៉ាប់យ៉ាតែយើលពេះជានន្កែគឺផងយោសួរនប៊ីម៉ូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមមិនក្រំគង់ងាក់ដំណើរមិនឆាមដែរណាក៏យោនប៊ីខានឡែងងាក់គឺគាត់ងាក់ដំណើរមិនមកកាស់នៅផ្លែឆាមយានិនផងយោខាន់ថាឡែនប៊ីងាក់ដំណើរមិនមកកាស់ផ្លែឆាមមិនបោះក្រំឡែងមិនលឿនគង់ងាក់ដំណើរមែនណាយានិននប៊ីម៉ូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមក៏ខានផងយោមិនចំនួនអន្តាអន្តាតែស្ថានភាពអវលអវលផងញោងាក់ដំណើរតែផងញោនឹងមេតាលពេលឡៃតែមឹងក្រំអន្តាឡៃផងផងញោមេនឹងប្លោះណៅគឹងទីនឹងយ៉ាវកណ្ដាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមខានពេមណិឡៃដល់ពីខាននោះចង់អត់សោះតែដល់ពីអកាកាមូសឡាមអកាកាកុំប្រឆាំងនឹងគឺយុទ្ធផងយុទ្ធតប្រឆាំងនឹងនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមតំយ៉ាងនេះទីពេលដែលកុំសូមថ្ងៃកុំអ៊ីស្រាណានគឺជីប្រេលអាឡៃហ៊ីសឡាមក៏ហូមេតែនហូមេតានប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមមិនគឹងសម្បាសយ៉ាងល្មើវកទូតែនពេលវេលាញោកយោអសឡាតតឡាមអល់ឡោះស៊ុបហានវតាឡាចេបផតទូណានម្ល៉េះញោលេហ្វរឌូសណានគឺសណានហូលវីតែតាពីរបៀបសណានគឺញុចុងតកៅបតឡៅនោះគឺសុបះយ៉ាងតែតតរអានទីពេលគុំសូមតែតរអានពេលបកាយមិនយានណហតៃមងនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមមីរ៉ាជដៃណៅតែអល់ឡោះស៊ុបហានតាឡាចេហ្វរឌូទីងោងីប្លោះគឺជីប្រេលហូធុនមេអន្តកតនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមរបៀបសណានលើមកតូននតែពេលវេលាញោយ៉ាងសាឡាគឺជាអ៊ីបាដាតអានសាកុំជីប្រីលផ្ដានប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមតលយ៉ាងតែជាអង្គកុំហូអ៊ីម៉ានជានបអល់ឡោះស៊ុបហានវតាអាឡាហូអាយសាឡាមគ្រប់ឯងញោមទៅយ៉ាប់ច្បាស់អមែនឡេយ៉ាប់ច្បាស់ហងពួកសាឡាទៅឯងគឺយ៉ាងប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមសដាឡៃសលូកាម៉ារ៉ៃតូមូនីអូសលីមែនឡេព្រៃផងហើយសម្បះយ៉ាងយោការផងហើយរបស់កៅសម្បះយ៉ាងយានជីប្រេលអាឡៃហ៊ីវ៉ាសឡាមហូបតានប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមមិនកៃហ្វៀមរបៀបសាឡាតរបៀបសម្បះយ៉ាងតែពេលវេលាញោយានទៅឯទុំពីកៅចាំបាច់យោតែមកគូតែពេកសាឡាតនឹងយោយោការនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមសាឡាតអន្តូគេអន្តោសាឡាតឯនគឺអល់ឡោះស៊ុបហានតាឡាទទួលមើលតែហូបះឡាបឹងសាឡាតឯនយិរាននេះគឺជាកិស្សាអតាវើងអ៊ីស្រាតានមីរ៉ាចគំលិនហូបោមយាយទីត្រាំគេតាមនេះយិរានអយះឡៃមតាបុកដូចបកថាគេលបេះកាំងទីត្រាំងើងនេះលកៅអោតំពីកៅយិរានដិនលកៅស្លាស់មេរៀនត្រៃទំនីតែកាន់តំកៅមេរៀនកណៅកណៅអ៊ីនសាអល់ឡោះ
وصلى الله على نبينا محمد